រឿងណាអូខេច្បល់វាឲ្យសព្វចឹងទៅចាប្រើសណ្ដែកគឺស្រួលជាងអញ្ចឹងយើងច្បល់វាឲ្យសព្វបន្ទាប់មកទៀតគឺយើងអាចរៀបវាដាក់ចានបានដំបូងឡើយគឺយើងត្រូវដាក់សាច់មាន់បងប្អូនអាចប្រើចានចង្កឹះឬក៏ចានគោមល្មមទៅបើសិនជាសាច់បងប្អូនច្រើនណាចាហើយបន្ទាប់មកទៀតគឺយើងដាក់ស្ពៃពីលើហើយយើងសង្កត់វាឲ្យត្រុតទៅក្រោមហ្នឹងទៅដល់ពេលយើងផ្កាប់មកគឺវាស្អាតណាបងប្អូនចាយើងអាចយកចានមួយទៀតមកផ្កាប់ពីលើអញ្ចឹងមកហើយយើងចាប់ផ្ដើមត្រឡប់មាន់យើងនេះណែវ៉ាវពិតជាទំនងខ្លាំងមែនតើអូខេហើយចុងក្រោយគឺយើងយកទៅដាក់ទូទឹកកកទៅយើងដាក់ក្រាសេដល់ត្រជាក់ទៅបានយើងយកមកញ៉ាំវាធ្វើឲ្យមានរសជាតិរសកាន់តែឆ្ងាញ់ណាបងប្អូនព្រោះម្ហូបនេះត្រូវការត្រជាក់អូខេឥឡូវវីដេអូហ្នឹងបានមកដល់ទីបញ្ចប់ហើយដូច្នេះបើសិនបងប្អូនពេញចិត្តសូមកុំភ្លេចជួយ Subscribe and Share Channel នេះខ្ញុំឲ្យបានច្រើនផងណាជួបគ្នានៅវីដេអូក្រោយមកទៀតបាយបាយ